ខ្ញុំសូមអរគុណសម្ដេចប្រធានដែលបានអនុញ្ញាតឲ្យខ្ញុំបានមានមតិជាថ្មីម្ដងទៀតនៅក្នុងបទអន្តរង្គមនេះខ្ញុំសូមស្នើឲ្យតំណាងរាជរដ្ឋាភិបាលមេត្តាពិចារណាទៅលើអនុសាសន៍ចំនួន4ដោយខ្ញុំយល់ឃើញថាតម្លៃអចលនទ្រព្យនៅទីក្រុងភ្នំពេញក៏ដូចជានៅតាមបណ្ដាខេត្តជាពិសេសនៅទីក្រុងភ្នំពេញបានឡើងថ្លៃក្នុង1ហិកតាពី10លានទៅ60លានដុល្លារពីព្រោះមានកន្លែងខ្លះ1ម៉ែត្រការ៉េវា1000ដុល្លារអញ្ចឹង1ហិកតាវា10លានហើយកន្លែងខ្លះទៀតរហូតដល់5000ទៅ6000ដុល្លារក្នុង1ម៉ែត្រការ៉េអញ្ចឹងចំនួននេះសម្បើមណាស់បើយើងក៏លេខមើលមកជ្រុងទៅលើអចលនទ្រព្យនេះបើយើងគ្រប់គ្រងរៀបចំឲ្យបានល្អក៏យើងរកចំណូលបានច្រើនក្រាស់ក្រែលដើម្បីជួយទៅដល់ថវិកាជាតិខ្ញុំបានលើកឡើងពីព្រឹកមិញអំពីទ្រព្យសម្បត្តិសាធារណៈនិងទ្រព្យសម្បត្តិឯកជនរបស់រដ្ឋតាមការប៉ាន់ស្មានរបាយការណ៍នៃអគ្គសាវនាករជាតិប្រហែលជា20%ប៉ុណ្ណោះដែលត្រូវបានធ្វើកម្មសិទ្ធិបញ្ជាក់ថាជាទ្រព្យសម្បត្តិរបស់រដ្ឋអានោះតាមខ្ញុំប៉ាន់ស្មានដូច្នេះបើយើងមិនជំរុញការធ្វើបានកម្មសិទ្ធិគ្រប់គ្រងទ្រព្យសម្បត្តិរដ្ឋនេះឲ្យបានឆាប់ទេយើងបាត់បង់ប្រាក់ថវិកាពីចំណូលក្នុងការគ្រប់គ្រងទ្រព្យសម្បត្តិសាធារណៈនេះរាប់រយរាប់ពាន់លានដុល្លារហើយរឿងនេះជារឿងដែលមានមិនសូវជាមានអ្នកចាប់អារម្មណ៍ប្រហែលទេប៉ុន្តែការគិតគូរការយល់ឃើញរបស់ខ្ញុំគឺថាជាការចាំបាច់ណាស់ដែលយើងត្រូវជំរុញនៅក្នុងអាណត្តិនេះធ្វើបានកម្មសិទ្ធិជូនទ្រព្យសម្បត្តិរបស់រដ្ឋនេះឲ្យបានគ្រប់ដើម្បីគ្រប់គ្រងឲ្យបានល្អយើងឃើញមានការលក់ជួលហើយនឹងផ្ទេរអញ្ចឹងអានេះគឺវាពាក់ព័ន្ធទៅនឹងការគ្រប់គ្រងថវិកាថ្នាក់ក្រោមជាតិក៏ដូចជាទ្រព្យសម្បត្តិរបស់ថ្នាក់ក្រោមជាតិដែលខ្ញុំលើកនៅក្នុងជំពូកទី5ទៀតការលក់ការជួលនិងការផ្ទេរធ្វើឡើងអត់មានតម្លាភាពគឺគ្មានតម្លាភាពតទៅសោះនៅប្រទេសជិតខាងយើងនេះខ្ញុំធ្លាប់អានកាសែតដីសូម្បីតែ500ការ៉េទៅ1000ការ៉េបើរដ្ឋចង់ទេទៅឲ្យឯកជនគឺដាច់ខាតត្រូវតែដាក់ផ្សាយជាសាធារណៈដាក់ក្នុងគេហទំព័រថារដ្ឋចង់លក់ដីកន្លែងនេះតំបន់នេះប៉ុណ្ណេះ1000ការ៉េបងប្អូនប្រជាពលរដ្ឋចង់ទិញសូមអញ្ជើញមេត្តាដាក់ពាក្យដើម្បីដេញថ្លៃប៉ុន្តែខ្ញុំអត់មានឃើញក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរៀបចំគោលនយោបាយបែបនេះទេអត់មានទេផ្ទេរដោយស្ងាត់ស្ងាត់លក់ដោយស្ងាត់ស្ងាត់ជួលដោយស្ងាត់ស្ងាត់ហើយការផ្ទេរនេះគឺមិនមែនធម្មតាទេផ្ទេរដីដែលមានតម្លៃ1លាន2លាន3លានដុល្លារទៅយកសំណងមួយប្រហែល20ម៉ឺនបាទធំផង20ម៉ឺនហើយគឺមានផលតាំងទាំងអស់គឺខាងអរិយនៃខាងចរាចរណ៍សម្ព័ន្ធនៅមូលដ្ឋានបានផ្ដល់ព័ត៌មានមកគឺយើងមានឯកសារហើយបើយើងគិតគូរទៅគឺថាមានការបាត់បង់ថវិកាចិត្តច្រើនមែនទេអញ្ចឹងហើយសូមធ្វើម៉េចរៀបចំដាក់ឲ្យដេញថ្លៃយើងខ្ញុំមិនបដិសេធចំពោះការអភិវឌ្ឍនៅកណ្ដាលទីក្រុងឧទាហរណ៍ថាឥឡូវនេះវាស្ទះចរាចរណ៍នៅទីក្រុងយើងត្រូវការរៀបចំធ្វើម៉េចឲ្យប្រជាពលរដ្ឋចេញទៅខាងក្រៅអគាររដ្ឋចេញទៅខាងក្រៅវាខ្លះសមហេតុផលក៏ប៉ុន្តែនៃការដែលផ្ទេរវាបាត់អរិយនៃផលប្រយោជន៍ជាតិធ្ងន់ធ្ងរមែនទេហើយខ្ញុំបានទទួលតាំងពីខ្ញុំធ្វើការនៅក្នុងរដ្ឋសភា15ឆ្នាំអត់មានការប្រែប្រួលអីទាំងអស់ដូច្នេះក្នុងនាមឯកឧត្តមជារដ្ឋមន្ត្រីថ្មីជាដែលជាឋានៈជំនាន់ក្រោយហើយដែលយល់ច្បាស់អំពីរឿងនេះហើយខ្ញុំជឿថាសូមឲ្យឯកឧត្តមមេត្តាជួយពិនិត្យទៅលើអនុសាសន៍នេះហើយខ្ញុំនៅតែជំរុញថាធ្វើម៉េចពីព្រោះខ្ញុំទៅតែជំរុញឲ្យមានការដាក់ឲ្យដេញថ្លៃនៅការលក់ការជួលការផ្ទេរទ្រព្យសម្បត្តិជាតិមិនចាំបាច់លំអិតទេទី2តាក់ទងនឹងការដែលរៀបចំគម្រោងអភិវឌ្ឍទីក្រុងនោះខ្ញុំឃើញមានការអភិវឌ្ឍខ្ញុំគ្រប់គ្រងក៏ប៉ុន្តែខ្ញុំមិនគ្រប់គ្រងរបៀប
ម្ចាស់នៃការអនុវត្តគម្រោងទេបាត់បង់ថវិកាជាពិសេសដូចនៅបឹងកកឯកឧត្តមឃើញស្រាប់បើយើង4200គ្រួសារយើងដោះឲ្យគាត់$8,000ទេប៉ុន្តែបើសិនជាយើងដោះឲ្យគាត់10000វាអស់$42លានអានេះខ្ញុំគាត់ថាបូកដកគុណចែកបាទហើយបើបូនខ្សែចាក់ខ្ញុំប៉ាន់ស្មានប្រហែលជា$40លានទៅ$50លានប៉ុណ្ណឹងហើយហេដ្ឋារចនាសម្ព័ន្ធ$79លានដែលក្រុមហ៊ុនបកគលទៅឲ្យក្រសួងបកគលទៅឲ្យរាជធានីដើម្បីធ្វើហេដ្ឋារចនាសម្ព័ន្ធឯកឧត្តមប្រមាណលើចំនួន133ហិកតាយើងដក33ហិកតាចេញទៅយើងគិតតែ100ហិកតាហ្នឹងបានហើយឥឡូវនេះក្រុមហ៊ុនសិង្ហបុរីទិញ5ដល់10លានដុល្លារក្នុង1ហិកតាដូច្នេះ$1,500លានដែលជាការងាយស្រួលសោះដែលយើងអាចដែលរដ្ឋអាចធ្វើបានរដ្ឋអត់ចាំបាច់ឧបមាថាបើចាំបាច់ណាស់ត្រូវតែអភិវឌ្ឍនៅក្នុងបឹងហ្នឹងមិនមែនទេខ្ញុំមិនគ្រប់គ្រងអភិវឌ្ឍបឹងនេះព្រោះកាលណាចាក់លុបបំពេញបឹងទឹកហូរពេញទីក្រុងភ្នំពេញឥឡូវវាមានទឹកវាទុកអត់ជាប់ឥឡូវឲ្យតែភ្លៀងមកលិចទីក្រុងភ្លៀងមកលិចទីក្រុងដោយសារបឹងជុំវិញទីក្រុងហើយនឹងបឹងដែលនៅកណ្ដាលក្រុងចាក់បើក្នុងករណីដែលជាជំនួយតើយើងត្រូវធ្វើម៉េចទី1ខ្ញុំបានជូនឯកឧត្តមជូនអនុសាសន៍ទៅឯកឧត្តមបាទរាជធានីពីម្សិលមិញថាទី1ចំណាយលុយបន្តិចបន្តួចដើម្បីគូប្លង់អ្នកជំនាញការគូប្លង់ថាឥឡូវដូចតំបន់ជ្រោយចង្វាអញ្ចឹងគូប្លង់ឲ្យហើយធ្វើផ្លូវតាណាខ្លះធ្វើអគាររដ្ឋនៅកន្លែងណាធ្វើសួនច្បារនៅកន្លែងណាកន្លែងអគារពាណិជ្ជកម្មនៅកន្លែងណាគូប្លង់ឲ្យហើយប្រមាណម៉ែត្រការ៉េអគារសម្រាប់មន្ទីរពេទ្យអគារសម្រាប់លំនៅឋានឯកជនប្រមាណនោះគិតគូរឲ្យហើយនៅពេលដែលយើងចេញប្លង់នេះហើយយើងទៅសួរយោបល់ប្រជាពលរដ្ឋអត់ត្រូវការសួរយោបល់ក្រុមហ៊ុនទេព្រោះយើងអត់ត្រូវការពាក់ព័ន្ធមួយក្រុមហ៊ុនទេដើម្បីបង្ហាញទៅប្រជាពលរដ្ឋអំពីគម្រោងដែលយើងចង់ធ្វើខ្ញុំជឿថាប្រជាពលរដ្ឋសប្បាយចិត្តប្រជាពលរដ្ឋសប្បាយចិត្តមែនទែនពីព្រោះកាលណាទៅអភិវឌ្ឍនៅកន្លែងគាត់បានផលទៅគាត់តែបើត្រូវមានការប៉ះពាល់គូផ្គងគ្នាយ៉ាងម៉េចគិតគូតាមតម្លៃទីផ្សារជំរាបជូនឯកឧត្តមនៅប្រទេសវៀតណាមបើសិនជាមានឮសូរថាតំបន់អភិវឌ្ឍទៅដល់កន្លែងណាប្រជាពលរដ្ឋគាត់សប្បាយចិត្តមែនទេពីព្រោះដីគាត់លក់បានថ្លៃមិនមែនកន្លែងយើងកាលណាគម្រោងអភិវឌ្ឍទៅដល់កន្លែងណាដេកព្រួយមកដេកព្រួយថាមិនដឹងយ៉ាងម៉េចទេមិនដឹងថាគេទូទាត់ឲ្យឬមិនទូទាត់ឲ្យធ្វើគេបង្ខំមកចេញដោយការបង្ខំយ៉ាងម៉េចគឺគាត់ភ័យគាត់បារម្ភមែនទេបើសិនជាឮសូរតំបន់អភិវឌ្ឍដល់កន្លែងនេះអញ្ចឹងដើម្បីជំរះឲ្យសប្បាយចិត្តរបស់គ្នាខ្ញុំថាការពិភាក្សាជាមួយប្រជាពលរដ្ឋដើម្បីឲ្យគាត់ចូលរួមគឺជាការចុងក្រោយតើយើងធ្វើមិនជាមួយនឹងអគារដីដែលអាចសង់អគារពាណិជ្ជកម្មនៅពេលដែលយើងមានប្លង់ហើយលំនៅឋានប្រមាណម៉ែត្រការ៉េប្រមាណហិកតាប្រមាណអីយើងដាក់ឲ្យដេញថ្លៃថាឥឡូវបើលោកចង់សង់អគារពាណិជ្ជកម្មនៅកន្លែងនេះលោកអញ្ជើញចូលមកដេញថ្លៃដែលខ្ញុំលក់ចំនួន1000ការ៉េ2000ការ៉េឥឡូវជើញចូលមកសិង្ហបុរីក៏ចូលហុងកុងក៏ចូលណាក៏ចូលមកដែរគាត់មកដល់ដេញថ្លៃឡើងដេញជាសាធារណៈអត់មានបាត់ទេអត់មានបាត់ថវិកាចំណូលទេដល់មកយើងដេញថ្លៃក៏ក្រឹកក៏ក្រែងយើងទៅចូលមើលប្រជាពលរដ្ឋក៏ចូលបានក្រុមហ៊ុនបរទេសក៏ចូលបានអាតម្លៃទីផ្សារវាដេញឡើងមកគេធ្វើអញ្ចឹងគេដេញអញ្ចឹងគេមិនមែនបញ្ជូនទៅបញ្ជូនឲ្យទាំង100ហិកតាទៅឲ្យមនុស្សម្នាក់ក្រុមហ៊ុនម្នាក់ធ្វើហើយដល់គាត់ធ្វើមានពិបាកស្អីឯកឧត្តមចាក់ទឹកសាច់របូមប្រាវទៅរួចហើយដាក់លុយរុញតែផ្លូវទៅធ្វើតែថ្នល់ទៅលក់គាត់មិនតែចំណេញតិចណា5ដល់10លាននេះគាត់មិនតន់ចង់មើលលុយផង1ហិកតាបើវាយលោវាយអីលក់ក៏មិនចង់មើលលុយចាក់ស្អីដូចនៅកម្ពុជានេះដីក្រហមឃើញស្រាប់ហើយតិចកថាទៅសួរក៏លក់ឲ្យចុះ4000ទូរស័ព្ទសួរ$4000អត់លក់ឲ្យទេណាម៉ែការ៉េដូច្នេះរឿងដែលយើងអាចធ្វើបានគឺមិនជាពិបាកទេបើសិនជាយើងមានការកែតម្រង់បន្តិចគឺថាយើងអាចប្រមូលលុយបានរាប់រយរាប់លានដុល្លាររាប់រយរាប់ពាន់លានដុល្លារចូលក្នុងថវិកាជាតិទី4ជាចំណុចអនុសាសន៍ចុងក្រោយខ្ញុំឃើញខ្ញុំដឹងរឿងមួយនៅក្នុងការអនុវត្តការប្រមូលពន្ធការប្រថាប់ត្រាទៅសួរគាត់ថាឥឡូវប្រជាពលរដ្ឋគាត់ទៅសួរគាត់សួរថាឥឡូវខ្ញុំលក់ដីត្រូវបងពុនមកដី1 ឡូគាត់ប្រាប់ថា$50000ពេលទៅសួរគាត់អង្គុយចាំគាត់2ម៉ោងគាត់មិនទាន់ឆ្លើយប្រាប់3ម៉ោង4ម៉ោងគាត់អត់ទាន់ឆ្លើយគាត់អត់ទាន់មានពេលឆ្លើយហើយយើងទៅសួរគាត់អញ្ចឹងហើយដល់ពេលគាត់ឆ្លើយគាត់ថា$50000មនុស្សយើងអត់ដឹងទេប្រជាពលរដ្ឋក៏អត់ដឹងទេអត់ដឹងថាទៅយ៉ាងម៉េចអត្រាអីម៉េចទេ
ប៉ុន្តែប្រល់ពេលដែលគាត់មកប្រហែលគាត់និយាយមិនគឺ50000គឺ50000ប៉ុន្តែដល់ពេលគាត់មានអត្តយោខ្សែគាត់រមិចគាត់ទៅដល់គាត់ទៅគេនិយាយគាត់ថាតែ40000នេះ40000គឺបានហ្មងគឺអាចនឹងបងតែ40000បងទៅនឹងបងផ្ដាច់គេ40000គាត់ជឿឆ្ងល់ចុះទៅពុនដែរគេថា50000មកកន្លែងនេះគេថា40000អញ្ចឹងខោបថោកជាង10000ដែរឲ្យទៅធ្វើដល់ពេលឲ្យទៅពេលដែលបងពុនអា40000ដែលយកទៅនេះវាកាយប័ត្របងពុនពិនិត្យមើលបានតែ20000បងពុនចូលរត់បានតែ20000អញ្ចឹង20000ទៀតទៅវាទៅបានវាចូលក្នុងកប៉ាល់ឯកជននេះជារឿងពិតមានផលតាំងគ្រប់កន្លែងនេះដោយសារការអនុវត្តភារកិច្ចរបស់មន្ត្រីពន្ធដារអញ្ចឹងបានថាជាការល្អខ្ញុំគោរពមន្ត្រីពន្ធដារដែលមានបំណតិដែលមានភាពស្អាតស្អំពេញកាតព្វកិច្ចជូនប្រទេសជាតិប៉ុន្តែមានប្រហែលជា20%ប៉ុណ្ណឹង80% ទៀតគឺពាក់ព័ន្ធនឹងរឿងក្រោមតុរឿងអីចឹងចឹងហើយបានបារម្ភតិចដែរតាក់ទងអាមេត្រាមុនដែលបងជម្រាបដល់ឥឡូវនេះដោយសារគាត់មិនទាន់នឹងសម្អាតខ្លួនគាត់ផងឥឡូវណែប្រថាប់ឲ្យគាត់ថែមនៅបាទថែមអំណាចជានគរបាលយុត្តិធម៌មែនគឺរស់ថ្នាក់មែនតើពីព្រោះអ្នកដែលរងគ្រោះមិនមែនអ្នកធំទេអ្នកដែលមានអំណាច